តាមរយៈសាកល្បងកូនរបស់លេនហុងថេវនិងយ៉ាវឡានវាជាកម្មសិទ្ធិរបស់ទំនាក់ទំនងឪពុកម្ដាយកូនមនុស្សគ្រប់គ្នាបានរើហើយមែនទេក្មេងនេះជារបស់លីនហុងតាវរបៀបតើវាអាចទៅរួចដោយរបៀបណាទីបំផុតការពិតត្រូវបានបង្ហាញហើយអ្នកទាំងអស់គ្នាត្រូវទទួលស្គាល់អត្តសញ្ញាណក្មេងនេះមុនម៉ោង12យប់រងចាំមួយផ្លែតទាំងបងប្រុសនិងបងស្រីបានពិគ្រោះជាមួយគ្រូពេទ្យដូចគ្នាជាសំណាងល្អខ្ញុំបានចាត់វិធានការបង្ការតើអ្នកប្រកាសទេថាលទ្ធផលតេស្តនេះជាការពិតជាការពិតណាស់អ្នកទាំងអស់គ្នាវាមិនមែនមានន័យថាគ្រួសារលីនរបស់យើងមិនព្រមសងបំណុលរបស់យើងទេប៉ុន្តែកូននេះមិនមែនជាឪពុករបស់ខ្ញុំទាល់តែសោះលោកវិជ្ជបណ្ឌិតចេងគាត់កំពុងតែធ្វើពុតតើអ្នកចង់មានន័យយ៉ាងណាតើក្រុមគ្រួសារលីរបស់អ្នកនៅតែចង់មានន័យថាអ្នកនៅតែធ្វើពុតមែនទេតើពួកគេទាំងអស់គ្នាខ្លាចពេកក្នុងការទទួលស្គាល់វាមែនទេខ្ញុំបានប្រមូលផ្ដុំក្រុមធ្វើតេស្តសែនដែលមានអំណាចក៏បាននៅក្នុងទីបន្ទាប់ផងដែរលោកគ្រូហេតុអ្វីបានជាអ្នកទាំងអស់គ្នាមកបើខ្ញុំមិនបានមកទេលោកគ្រូនឹងបំផ្លាញកេរ្តិ៍ឈ្មោះរបស់យើងហើយតាមពិតអ្នកយកលុយពីលោកយ៉ាងដងដែលជាជនច្បោកមិនមែនយើងទេយើងបានបង់ប្រាក់ឲ្យលោកវិជ្ជបណ្ឌិតយ៉ាងដើម្បីធ្វើវាយើងមិនបានក្លែងបន្លំលទ្ធផលតេស្តទេលោកវិជ្ជបណ្ឌិតយ៉ាងសូមនិយាយអ្វីមួយតើក្មេងនេះពិតជារបស់លោកលីនមែនទេខ្ញុំគិតថាអ្នកទាំងអស់គ្នាមកទីនេះដើម្បីសុំជំនួយពីខ្ញុំតើអ្នកជាព្រះមួយអង្គមែនទេជំងឺមកក៏ដៅក្មេងនេះដើមឡើយជារបស់លោកលីហុងឆាវដោយសារលោកវិជ្ជបណ្ឌិតយ៉ាងកំពុងធ្វើពុតជាធ្វើពុតសូមឲ្យក្រុមធ្វើតេស្តពិនិត្យវាឡើងវិញនៅនឹងកន្លែងលើកនេះសូមឲ្យមនុស្សគ្រប់គ្នាបានឃើញការពិតដើម្បីឲ្យការស៊ើបអង្កេតអាចបន្តទៅមុខទៀតសាកល្បងការពិតមិនអាចលាក់បាំងបានឡើយការធ្វើតេស្តនេះចំណាយពេល3ម៉ោងដើម្បីទទួលបានលទ្ធផលហើយមនុស្សមានឆន្ទៈក្នុងការរងចាំយើងទាំងអស់គ្នាអាចបន្តរងចាំលទ្ធផលនៅទីនេះយើងមានឆន្ទៈក្នុងការរងចាំយើងមានឆន្ទៈក្នុងការរងចាំយើងមានឆន្ទៈក្នុងការរងចាំសូមរងចាំដោយអត់ធ្មត់ជាមួយយើងខ្ញុំមនុស្សមិនដឹងថាប្អូនស្រីខ្ញុំចាស់យ៉ាងនេះទេបើមិនមែនដោយសារដើម្បីស៊ូសម្រាប់ដង្ហើមចុងក្រោយនិងរងចាំកូនកើតមកដើម្បីទម្លុះការការពាររបស់គ្រួសារលីនពួកគេពិតជានាងមិនអាចទ្រាំទ្របានទេអាហាមានអ្នកហៅយើងមកមានតែមនុស្សល្ងងទេដែលមិនយកលុយប្រញាប់ឡើងហើយវិនិយោគរាងកាយអ្នករាល់គ្នាខ្ញុំនិងប្អូនស្រីរបស់ខ្ញុំគ្រាន់តែព្យាយាមរស់រានមានជីវិតយើងមិនគ្មានបេះដូងដូចគ្រួសារលីនទេអូមិនថាក្មេងនេះកើតមកបែបណាទេយើងនឹងព្យាបាលវាឲ្យបានល្អសើចឥឡូវនេះកាន់តែរំភើបវាសនារបស់អ្នកនឹងកាន់តែអាក្រក់